ជួបគ្នាទៀតហើយប្រិមិត្តបាទតោះឥឡូវខ្ញុំដល់ម៉ោង click to convol, how young and they look through bar. That allows some change. We just a night of brand. No, moon and young Japanam look dumb night, ba. Kaduji carrot, young third for come down side dumb and take sent them by out the side of song young band or dahl or ba. Nang a hybrid top mouse, some young Japanam hat your set dumb time a dong ba. បាទប្រិមិត្តបាទសូមអញ្ជើញហាត់ប្រាណអរគុណដើម្បីសុខភាពបាទការហាត់ប្រាណវាមានផលប្រយោជន៍ច្រើនដល់សុខភាពរបស់យើងបាទដើម្បីអាចបំបត្តិនៅជំងឺធុញថប់ក្នុងអារម្មណ៍យើងផងដែរហើយនឹងបានជួបជុំមិត្តភក្តិជាច្រើនបាទសិតតែមានរាងកាយមាំមួនល្អណាស់បាទ បាទប្រិមិត្តបាទនេះខ្ញុំសូមណែនាំប្រិមិត្តឲ្យស្គាល់ពីឧបករណ៍មួយប្រភេទនេះគឺឧបករណ៍ទាញបាទទាញដើម្បីដំឡើងសាច់ដុំស្មា
ហើយបើចំពោះប្រិមិត្តណាដែលមិនដែលមហាត់ប្រានមិនទាន់បានហាត់ប្រានខ្ញុំសូមណែនាំឲ្យស្គាល់ឧបករណ៍មួយនេះបាទហ្នឹងហើយតើឥឡូវតើគេទាញវាយ៉ាងម៉េចសូមមើលការអនុវត្តរបស់ខ្ញុំបាទហ្នឹងហើយហើយនេះបាទគឺចំនួនលេខដែលគេដាក់ចំនួនគីឡូហើយអញ្ចឹងប្រិមិត្តណាហាត់ថ្មីយើងដាក់តាមលេខហ្នឹងទៅបាទដាក់តាមដែលយើងអាចទាញបានហ្នឹងហើយតើឥឡូវខ្ញុំនឹងដាក់លេខបាទដាក់លេខសម្រាប់ខ្ញុំទាញគឺខ្ញុំដាក់លេខបាទលេខប្រមាណនេះប្រិមិត្តបាទប្រហែលជា20គីឡូបាទហ្នឹងហើយហើយចាំមើលខ្ញុំទាញឲ្យប្រិមិត្តមើលបាទហ្នឹងហើយបាទប្រិមិត្តបាទខ្ញុំធ្វើការទាញវាចំនួន15បាទ15ដងបាទ15ដងបាទប្រិមិត្តហ្នឹងហើយបាទពិសេសមែនតើបងប្អូនបាទបាទសូមត្រឹមប៉ុណ្្នឹងចុះបាទហើយជួបគ្នាម្ដងទៀតនៅថ្ងៃស្អែកទៀតហើយសូមជូនពរប្រិមិត្តទាំងអស់ឲ្យបានជួបតែប្រទះនៅសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាបាទសូមអរគុណបាទសូមជម្រាបលាបាទបាយបាយ